សួស្តីបងប្អូនអរគ្នាបាទរីករាយថ្ងៃចុងសប្តាហ៍ចុងសប្តាហ៍នេះដែរគឺខ្ញុំនឹងនាំបងប្អូនអរគ្នាទស្សនារមណីយដ្ឋានមួយកន្លែងដែលអ្នកអរគ្នាមួយចំនួនប្រកាសជាបានស្គាល់ហើយបងប្អូនដែលមិនទាន់បានស្គាល់គឺអាចមើលវីដេអូនេះបានផងដែរសម្រាប់រមណីយដ្ឋាននេះដែរគឺមានឈ្មោះថាអាណាចក្រដងជុំបងប្អូនដែលអត់ធ្លាប់មកបងប្អូនជិះតាមលេខ5មកដល់កន្លែងផ្សារត្រាច់បងប្អូនមើលមកខាងស្ដាំដែរមកមានផ្លូវកស៊ូមួយមកបត់ចូលតាមផ្លូវហ្នឹងមកហើយបន្ទាប់មកបងប្អូនជិះតាមផ្លូវកស៊ូហ្នឹងរហូតមករហូតដល់ឃើញផ្លាកមួយគេដាក់ថាអាណាចក្រចម្ការដងនៅក្នុងវីដេអូមុននឹងតិចហ្នឹងបងប្អូនបងប្អូនបត់ចូលតាមផ្លូវកួរក្រហមហ្នឹងរហូតមកបងប្អូននឹងមកដល់កន្លែងហ្នឹងហើយបាទហើយពេលយើងចូលមកដល់ហ្នឹងគឺថាសន្តិសុខកន្លែងតែយើងផ្ញើឡានផ្ញើម៉ូតូគេឲ្យឆាត់យើងមួយតែម្ដងដើម្បីកុំឲ្យយើងកដៅយើងទុកយើងទៅទូមកដើរចូលក្នុងរមណីយដ្ឋានហ្នឹងអញ្ចឹងទៅវារៀងក្លៀបដែរអញ្ចឹងបែបលក្ខណៈដូចបរានអញ្ចឹងបងប្អូនអរគ្នាបាទពេលយើងចូលមកក៏យើងឃើញមានគេដាក់ជួរម៉ូតូកង់4ម៉ូតូអីសម្រាប់យើងជួជិះលេងអញ្ចឹងណាបាទហើយរមណីយដ្ឋាននេះគឺស្អាតណាស់អរគ្នាបាទគឺធ្វើមកគឺ perfect មកណាស់អរគ្នាបាទគឺទឹកហ្នឹងគឺពណ៌ខៀវតែម្ដងមិនដឹងថាគេដាក់អីដែរណាស់អរគ្នាហើយមានស្ពានដើរអញ្ចឹងទៅម្យ៉ាងបាទហើយគេធ្វើកូនកោះទូចៗមានដើមដូងមានអីអញ្ចឹងណានេះផ្ទះបរាណមានលក្ខណៈរហ័តទឹកមានអីហើយមានទូកមានអីអញ្ចឹងណាស់អរគ្នាបាទហើយនេះគឺយើងមកកំងហូបគេណាស់អរគ្នាបាយគេគឺគេដាក់ដាក់មកជាស្លឹកឈូកអញ្ចឹងអរគ្នាបាទគឺយើងចូលរួមថែសាបឋានផងណាមួយក៏វាជាឆ្ងាញ់វាឈ្ងុយស្លឹកឈូកហ្នឹងអញ្ចឹងអរគ្នាបាទអានេះគឺម្ហូបរបស់គេបាទគឺតម្លៃរៀងសមរម្យអរគ្នាបាទអត់ថ្លៃប៉ុន្មានទេអរគ្នាបាទអញ្ចឹងបងប្អូនបានស្គាល់រមណីយដ្ឋានហ្នឹងវាជាធ្លាប់ទៅកន្លែងហ្នឹងអីបងប្អូនអាចខមមិនខមវីដេអូហ្នឹងបានអញ្ចឹងអរគ្នាបាទអញ្ចឹងសម្រាប់វីដេអូនឹងគឺមានប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូក្រោយទៀតបើសិនមានរមណីយដ្ឋានអីថ្មីថ្មីអញ្ចឹងខ្ញុំនឹងព្យាយាមផតចែកមេទៅអ្នកនរអគ្នាអញ្ចឹងណាអូខេបាយបាយជួបគ្នាវីដេអូក្រោយ